ហើយ ហើយថៃមកស្អីទៀតអី មានរកស្អីក៏ជីកាត់ផ្លូវនៅនឹងជាតិបាន ជីមិនបានទេព្រោះជីរត់ដល់ជីមករត់តែខ្ចីលុយ អូយងាប់ហើយខ្ចីលុយណែមានសមត្ថភាពប្រមាណឲ្យខ្ញុំខ្ចីហ្នឹងហេកុំអាងណែឯងជាបងហាមាត់ឡើងគេខ្ចីលុយខ្ចីលុយមនុស្សមិនមែនចេះខ្វះរហូតទេគ្រាន់ប្រាប់ស្អីគេមកគ្រើកតិចឈើនឹងទុកដុតហ្នឹងមែនអើយសេរីប៉ុណ្ណេះមានលុយខ្ញុំខ្ចីមែនកុំហាមាត់ពាក្យហ្នឹងអូយកសវ៉ាចេញឲ្យឆ្ងាយបន្តិចទៅងាប់ហើយ ជាប្អូនអញទេហើយក៏សំដីហួសមេឃមែនណា នេះរងថ្ងៃគុំតបងអញនេះកុំអីខ្ពើមអញអញធ្វើមិនស្គាល់ហ្មង ខ្ពើមអញខ្ពើមអញមកតែអញហ្នឹងបើមិនមកអញមកជឿមកអញមកជឿណាសំដីឯងលយមែនក ុំមកតាំងចរិតជាបងអីមកធ្វើនិយាយមួយអញទៅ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 មិនអស់ចាអីប្រហែលទេមកកតិចធ្វើប៉ុណ្ណឹងអញស្ដាយក្រោយរងថ្ងៃហ្នឹងដែលអញមានពួកនឹងជាបងបើអញជាបានអញជិះអញខ្ពើមកុំនិយាយមួយអញ យេអាស្អីនេះកាប់កាប់ទៅប្អូនគេនិយាយពីចម្លើយអាហ្នឹងក្រផងតរំតែវាមានទេ ថៃចែ ហើយចែស្អីប្អូនទៅនឹងឯងហ្នឹងដូចមិនដឹង ទេបងប្អូនน่ะជក់មុខគ្នាឆ្លោះគ្នាឆ្កែឆ្មាវានៅចេះឲ្យចែកចំណៃគ្នាស៊ីឯងបងប្អូនមិនឆ្លោះគ្នាហែកហួររហូត អញបងវាមិនអញប្អូនវាទេតែសួរថាវាមកអញរាល់ថ្ងៃនេះវាមិនដែរមកល្អអីបើមកដៀលអញទេមកខ្ចីលុយបើមកខ្ចីលុយទេមកដៀលតាមអញ អើឲ្យបើដឹងចឹងដែរឲ្យវាខ្ចីធ្វើស្អីឆ្ងល់ដល់កអីអត់ចេះខ្មាស់គេនោះផ្ទះ2ផ្ទះ3លឺទៅដល់ ស្មានតែអញរាល់ថ្ងៃចង់ឆ្លោះមួយវាណាហើយរឿងដីរឿងធ្លីនេះ ឆ្ងល់បងប្អូនគេមិនចឹង ហើយថៃមកកកទៀតអីហ៎អត់ព្រមស្ងាត់មែនអត់ចប់មែន ប្អូនអញទេកុំមកសំដីឆ្លើយតែអញណាឯងចេះខ្មាស់គេឯងសួរឯងចេះខ្មាស់គេហ៎ថ្ងៃណាក៏រឿងអញថ្ងៃណាក៏រឿងជឿន ណែអញឆ្ងល់គេអស់ពីម៉ែពីឪទៅគេចេះអោបកសោបបងប្អូននេះអាឯងនេះមកដល់ឆ្លោះគ្នាឃើញមុខគ្នាដូចឆ្កែដូចឆ្មាណែឆ្មាវាចេះចែកបាយគ្នាស៊ី នេះនិយាយរឿងដល់ខ្មោចម៉ែខ្មៅដែរអញក្តៅកាហាយទៀតមុនស្លាប់អត់ព្រមចែកកែអកហើយទុកឲ្យនៅអួពនួននៅហ្នឹងចែកអត់ដាច់នៅហ្នឹងទៅលក់ផ្ទះហ្នឹងមកហើយចែកកែអកអញមកអញឈប់ពាក់ព័ន្ធជាមួយឯង អូគេដីគេដីម៉ែផ្ទះគេផ្ទះអីគេចង់អោបកសោបទុកឯងរឿងហមថ្ងៃថ្ងៃហត់ថាលក់រឿងអាដីគេហ្នឹង អឺឲ្យមកហ្នឹងនៅផ្ទះនៅក្រោយហ្នឹងជិះចាញ់មកគេសន្លក់ជិះចាញ់មកគេដៀលហ្នឹងមែនលក់មកហើយចែកគ្នាមែនអញមក អើចរិតចឹងគេសំនឹងដៀលហ្នឹងឯងចេះខ្មាស់គេ កុំមកនិយាយបើភ្លើដល់អញរាល់ថ្ងៃនឹងផ្ទះហ្នឹងបើអញលក់ចេញណាអញលក់យូរហើយគ្មានឲ្យមកជាប់ពាក់ព័ន្ធតែឯងតែថ្ងៃជីវិតអញ អើលក់ឲ្យលឿនមកអញប្រញាប់យកលុយ ជួបរឿងតាលុយជួបរឿងតាលុយអញឆ្ងល់ អញប្រាប់ហើយហ្នឹងអាដីបើប្លង់ទូចហ្នឹងដោយសារអីលុយចង់បានហើយមិនដឹងថាយកលុយទៅធ្វើស្អីទេអាស្អីគេនេះគឺពិបាកខុសគេបងបងប្អូន បងបងស៊ីបងស៊ីបា អី ច់ អីទៀតអី គេងមែនបង បើមិនដីអញធ្វើអីចុះ អឺចេះហ្នឹងបងខ្ញុំផ្ទាល់ហើយអត់ដឹងទៅរកណាគេមានតែបងខ្ញុំចង់មករកបងបន្តិច ផ្អែមណាឲ្យតែតមកផ្អែមចឹងបើអត់តទៅបើហាច់ជេរអញទៅវិញទៅមកទៅវិញទៅមកដៀលអញសាហាវសាហាវ អូម៉ែងទៅគិតអីរឿងហ្នឹងរឿងចាស់ហើយហ្នឹង ចាស់ថ្មីជាមួយតែគ្នាហ្នឹងរាល់ដងហ្នឹង អូយបងអើយបងអាហ្នឹងអាក្រក់ទៅហៅមកដូចគេថាហ្នឹងណាជេរទៅហៅមកហ្នឹងដូចតែអញ្ចឹងតាយើងចោលគ្នាមិនកើត អូអូអូយលន់តួហាព្រលឹងវិញ្ញាណខ្មោចណាចូលសន្ថិតហ្នឹងអញសង្ស័យតែខ្មោចដាច់លុយហើយថ្ងៃមុនអាក្អងក្អងដូចតោថ្ងៃនេះមកថេថេដូចឆ្កែកែស៊ីចា អើទៅកុំមកលើលើទៅខ្មាស់គេបងប្អូនឯងទេ អូអើចេះខ្មាស់គេនោះវាមិនចឹងទេ ខ្ញុំ ឲ្យទៅឲ្យទៅ អើយបងប្អូនឯងទេបើវាខ្វះខាតតិចតួចអញឲ្យហើយអញជួយហើយ ឲ្យតែពិតតែតិចអាតិចហ្នឹងវាមិនថែមហទេដល់តែច្រើនតែมันវាមហហ្នឹង ឥឡូវឯងខ្វះប្រមាណនេះប្រមាណ ខ្ញុំស្រឡាញ់អាដីនោះបងឲ្យខ្ញុំខ្វះគេ40000 40000 40000ទេអងហើយហូបពីណាបានមួយថ្ងៃហ្នឹង40000 40000ច្រើនណាស់ទីហ៎ បងបាយលក់ផ្ទះហ្នឹងទៅក៏បានជាង100000ដែរបងនិយាយចេះអាក្រក់ស្ដាប់ លក់អាម៉េចឯងមិនដឹងអីហ៎ផ្ទះនេះគេកម៉ែឪមើលគិតមើលឯងនេះមិនដឹងសម័យឥឡូវនេះកុំថាតាដីតាឡានអញលក់មិនចេញផង អើគួរដឹងខ្លួនឯងឲ្យទៅ បងឲ្យបងទៅពិបាកស្អីទៀតសម័យនេះហើយមិនបាច់ចាំលក់ បើឯងមិនលក់ឯងយកទៅមិន អើយហើយឯងទៅកាត់ទុកស្អីសម័យនេះហើយចាំបាច់លក់ផ្ទះហ្នឹងធ្វើអី បើមិនលក់មិនលុយណាឯងមានតែដើរខ្ចី ចីបុលគេយកមកចម្ពាក់គេតទៀតទៅ ខ្ចីគេនឹងឯង មិនមែនទេមិនឲ្យមកណាខ្ចីគេយកប្លង់ផ្ទះទៅដាក់ប្រចាំ អើប្រចាំគេម៉ែគេឪ អញហើយយកប្លង់ផ្ទះទៅដាក់ប្រចាំ បាទ ទៅដាក់ប្រចាំណាលក់បញ្ចេញហ្នឹងទ្រាំតែប្រចាំគេយកទៀត អូយតែ5 10នាទីបានហើយបង វាមិនដែរហើយដឹងតាមអាណាជឿ អូ តាមអាណា ណែណែណែមនុស្សថាវាតួច្រកកន្លែងប្រចាំកន្លែងលក់ស្អីវាស្គាល់ថាទាំងអស់ហ្នឹងកុំទៅឆ្ងល់រឿងថាវាមិនដឹងហ៎ អេយកទៅប្រចាំទៅណាលោកអើយលោកយកបើអាណាមានលុយឯង បងកន្លែងគេប្រចាំគេមានក្រុមហ៊ុនគេប្រប៉ុណ្ណាណីនោះហើយណាមួយហ្នឹងមិនមែនកុំអីក៏ខ្ញុំមិនត្រូវមករកបងឯងដែរតែខ្ញុំស្ដាយដីហ្នឹងស្អាតមែនណាបងហើយតន់គេលក់ថោកគេមានរឿងហ៎ដល់ពេលគេលក់ថោកអញ្ចឹងមានតែរកបងឯងហ្នឹងដាក់ប្លង់នឹងប្រចាំសិនទៅយកលុយមកឲ្យខ្ញុំខ្ញុំទិញដីហ្នឹងសិន អា បង ដាក់ទៅដាក់ទៅ ដីហ្នឹងចំណេញលើចំណេញហ្មង អីកុំចេះតែជឿគេមិនស្រួលចាញ់បោកគេទេអានេះ អើដាក់ទៅអស់កន្លែងច្រកហ្នឹងហើយទៅនៅវត្តទៅ យកប្លង់ទៅដាក់តែបន្តិចតើបងតែ40000តើមានអីប្រមា អូអាទីអើយអញទៅអត់ទុកចិត្តសោះ អញ្ចឹងយកឡានមកឯងទៅដាក់អញ្ចឹង ហើយឡានអញដាក់បានប្រហែលណាជួយអីចេះលុយឯងទៅដល់40000ច្រើនណាស់40000ច្រើនណាស់ឡានអញនេះតែ10000 20000នឹងគេយកមកយកផងឥឡូវអញសួរឲ្យច្បាស់កន្លែងណាឈ្មោះស្អីម្ដុំណា នៅម្ដុំផ្លូវជាសភារាផ្លូវ598យើងនេះឈ្មោះប្រាសាទផនសពបងក្រុមហ៊ុនគេបើកជាង20ឆ្នាំហើយ 20ឆ្នាំ អឺ ឯងច្បាស់អត់ ខ្ញុំមិនច្បាស់មិនបើខ្ញុំដឹងឈ្មោះហាងឈ្មោះក្រុមហ៊ុននេះ ឯងតិចការប្រាក់ថ្លៃចាក់កអញទៅ ការប្រាក់ទៀបបងខ្ញុំស្គាល់ មិនជឿគិតបាច់យើង ហេគិតអីគិតទៅប្រយ័ត្នតែអស់តែកន្លែងច្រកខ្ញុំអត់ដឹងទេគិតគូតែមួយវាទៅធ្វើអីធ្វើទៅ ហើយឯងទៅនេះអត់ទៅភ្លាមបានភ្លាម 5 10នាទីទេបងមកយកប្លង់មក មកទៅទាំងអស់គ្នាអញអត់ឲ្យយកប្លង់ទៅតែពីរតែពីរហេបានគ្នាតាមមិនស្រួលយកចាច់បោកអាទីទៀតឡើយឥឡូវបងបាញ់លុយឲ្យអស់ហើយណា40000 បាទ អញ្ចឹងបើយកទៅទិញដីឲ្យច្បាស់ថាទិញដីកុំយកលុយណាប្លង់ដីម៉ែយកទៅបំផ្លាញណា បាទ ឯងដឹងហើយអត់មានអ្នកណាល្អជាងបងប្អូនឯងទេគ្រួសារតែមួយអញ្ចឹងចេះគិតចេះចារណាផង អើបើថាចេះពិចារណាហើយរលុយបានណាយកមកលួសនេះគេផ្ទះគេម៉ែនេះយកមកវិញផង រកខ្លួនឯងទៅពីរអ្នកហ្នឹងនាំគ្នារយលុយយកទៅបងគេលួសយកប្លង់ម៉ែប្លង់ឪមកវិញមកអញបានគេអញហើយអញបានចំណែកអញហើយអត់មានការទុកជាមួយទៀតទេអញគ្រាន់តែប្រាប់នាំគ្នាខំប្រឹងរហើយយកលុយទៅលួសប្លង់គេអាកម៉ែឪមកវិញកុំភ្លើពីលាអាបាសាយគាត់ប្រាប់ហើយបញ្ចប់ថាំនឹងពាក្យថាបងប្អូនអត់មានពាក់ព័ន្ធមួយគ្នាទេទេអញក៏ឈប់ដែរអញមិនចង់មានទេបងប្អូនអញ្ចឹងហ៎ អាទីអាទី អញថាឲ្យថាមិនហើយទៅជួយកពើឥឡូវ40000ណាដាក់ប្រចាំគេរួចហើយហើយបើថាដោះមិនបានទេទៅដាំបាយនៅវត្តទៅអញខ្នាញ់ណា គេជឿ